កាលណាពោលដល់ប្រពៃណីនិងជំនឿរបស់ប្រជាជនខ្មែរយើង ការអុជធូបមិនមែនគ្រាន់តែជាកិច្ចដុតកម្ដៅដើម្បីឲ្យកើតមានផ្សែងនិងក្លិនក្រអូបនោះឡើយប៉ុន្តែវាគឺជាសិល្បៈនៃការទំនាក់ទំនងផ្លូវចិត្តនិងជាស្ពានចម្លងដ៏ស័ក្តិសិទ្ធិរវាងមនុស្សលោកទៅកាន់ពិភពធម្មពលអរូបនៅក្នុងលំហូរនៃជំនឿដែលបានចាក់ឫសយ៉ាងជ្រៅតាំងពីបុរាណកាលមកការកំណត់ចំនួនសរសៃធូបសម្រាប់អុជនៅតាមទីសក្ការៈនីមួយៗមានបង្កប់នៅអត្ថន័យទស្សនវិជ្ជានិងការគោរពតាមឋានានុក្រមយ៉ាងហ្មត់ចត់បំផុតដែលមនុស្សជំនាន់ក្រោយគួរស្វែងយល់ដើម្បីអនុវត្តឲ្យបានត្រឹមត្រូវទៅតាមពិធីការនៃពិភពវិញ្ញាណនៅក្នុងកិច្ចការសែនព្រេនប្រចាំថ្ងៃការអុជធូបចំនួនមួយសរសៃគឺជាការបង្ហាញនៅសេចក្តីនឹករលឹកនិងការគោរពចំពោះបុគ្គលម្នាក់ៗដែលបានចែកឋានទៅហើយដូចជាឪពុកម្ដាយជីដូនជីតាឬបុព្វការីជនលេខមួយនេះតំណាងឲ្យចិត្តតែមួយនិងភាពស្មោះត្រង់ស្មោះស្ម័គ្រដែលយើងមានចំពោះអ្នកមានគុណហើយវាក៏ត្រូវបានប្រើប្រាស់សម្រាប់ការសែនដង្វាយដល់វិញ្ញាណក្ខន្ធទូទៅឬពួកអមនុស្សដែលនៅរក្សាទឹកដីជុំវិញផ្ទះផងដែរផ្ទុយទៅវិញនៅពេលដែលយើងឈានជើងចូលដល់ទីសក្ការៈបូជាថ្នាក់ខ្ពស់ដូចជាព្រះពុទ្ធរូបនៅក្នុងផ្ទះឬនៅក្នុងវត្តអារាមការប្រើប្រាស់ធូប3សរសៃគឺជាកាតព្វកិច្ចដាច់ខាតដែលមិនអាចខ្វះបានចំនួន3សរសៃនេះគឺជាតំណាងដ៏ខ្ពង់ខ្ពស់នៃព្រះរតនត្រ័យដែលរួមមានព្រះពុទ្ធព្រះធម៌និងព្រះសង្ឃហើយវាក៏ជាតំណាងឲ្យការលះបង់នៅលោភៈទោសៈមោហៈតាមរយៈការតាំងចិត្តដ៏បរិសុទ្ធចំពោះមុខព្រះភក្ត្រនៃព្រះសម្មាសម្ពុទ្ធក្រឡេកមកមើលការរៀបចំអាសនៈបែបចិនឬកន្លែងថែរក្សាដីធ្លីដូចជាជំនាងផ្ទះនិងព្រះភូមិវិញគេតែងតែណែនាំឲ្យប្រើប្រាស់ធូបចំនួន5សរសៃជានិច្ចតាមក្បួនតម្រា5សរសៃនេះមានទំនាក់ទំនងយ៉ាងស្អិតល្មួតទៅនឹងធាតុទាំង5និងទិសទាំង5គឺទិសកើតលិចជើងត្បូងនិងទិសកណ្ដាលដែលជាការបន់ស្រន់សូមឲ្យលោកជួយបើកផ្លូវហៅលាភសក្ការៈទ្រព្យសម្បត្តិនិងសេចក្តីសុខគ្រប់ទម្រង់ពីគ្រប់ទិសទីចូលមកក្នុងគ្រួសារដោយឡែកសម្រាប់ពិធីការធំៗដែលពាក់ព័ន្ធនឹងការបួងសួងសុំសេចក្តីសុខពីអំណាចបារមីជាន់ខ្ពស់ដូចជាស្ដេចទេវតាព្រះឥន្ទ្រឬព្រះព្រហ្មគេត្រូវបង្កើនចំនួនធូបរហូតទៅដល់9សរសៃដើម្បីតំណាងឲ្យទិសទាំង9ដែលរួមមានទិសធំទាំង8និងទិសខាងលើនៃឋានសួគ៌ជាការផ្សព្វផ្សាយដំណឹងនិងសេចក្តីប្រាថ្នារបស់យើងទៅដល់គ្រប់ជាន់ថ្នាក់នៃពពួកទេវតាអ្វីដែលជាចំណុចហាម5និងជាក្បួនច្បាប់ដ៏តឹងរឹងបំផុតនៅក្នុងវប្បធម៌អាស៊ីគឺជាការមិនសូវយកលេខគូដូចជា2 4 6ឬ8មកប្រើប្រាស់ក្នុងការអុជធូបសុំសេចក្តីសុខទូទៅឡើយចាស់បុរាណលោកតែងតែយល់ឃើញថាលេខសេះគឺជាលេខរស់ដែលតំណាងឲ្យពន្លឺភាពរីកចម្រើននិងការលូតលាស់មិនចេះចំមិនចេះហើយព្រោះលេខសេះតែងតែមានសរសៃកណ្ដាលមួយជានិច្ចសម្រាប់បន្តដំណើរទៅមុខចំណែកឯលេខគូត្រូវបានចាត់ទុកជាលេខនៃធាតុត្រជាក់ឬពិភពខាងវិញ្ញាណដែលស្លាប់ទៅហើយវាក៏ងាយនឹងបំបែកចែកផ្លូវគ្នាដែលអាចនាំមកនូវការបែកបាក់ឬការតាក់ទាញធម៌ពលអវិជ្ជមានចូលផ្ទះដោយអចេតនាហេតុដូច្នេះហើយទើបការជ្រើសរើសចំនួនធូបសេះទៅតាមទីកន្លែងនីមួយៗក្លាយជាក្បួនខ្នាតដ៏ត្រឹមត្រូវមួយក្នុងការបង្កើតនៅសុខដុមរមនារវាងអ្នករស់នៅនិងការគោរពដល់វត្ថុស័ក្តិសិទ្ធិទាំងឡាយឲ្យបានសមរម្យទៅតាមឋានៈរបស់លោកនារាត្រីខែចែកដ៏ស្ងប់ស្ងាត់ផ្ទៃមេឃខ្មៅស្រទុំគ្មានពន្លឺព្រះច័ន្ទសំបីតែបន្តិចខ្យល់ជំនោរស្ងួតបក់កាត់តាមដើមឈើធំៗនៅក្បែររបងផ្ទះបង្កើតជាសំឡេងក្រសែតក្រសែតគួរឲ្យព្រឺក្បាលនៅក្នុងផ្ទះឈើចាស់បុរាណមួយខ្នងធានដែលជាយុវជនម្នាក់មិនសូវដឹងរឿងខ្វល់ខ្វាយពីទំនៀមទម្លាប់បុរាណកំពុងតែរៀបចំដុតធូបសែនព្រេននៅមុខអាសនៈជំនាញផ្ទះតែម្នាក់ឯងព្រោះចាស់ៗនៅក្នុងផ្ទះទៅបុណ្យនៅវត្តអស់ទៅហើយដោយសារភាពប្រញាប់ប្រញាល់ចង់ទៅដើរលេងជាមួយមិត្តភ័ក្តិ ហ៊ានក៏លូកដៃទាញធូបពីកំប៉ុងមកបានពីដើមគេមិនបានគិតគូរវែងឆ្ងាយថាត្រូវអុជ3សរសៃសម្រាប់ព្រះឬ5សរសៃសម្រាប់ជំនាញផ្ទះនោះទេគេគ្រាន់តែគិតថាអុជ2សរសៃទៅឆាប់អស់ផ្សែងមិនហុយថប់ក្នុងផ្ទះដៃកេះត្រូវបានកេះឡើងពន្លឺភ្លើងពណ៌ក្រហមឆ្អៅបានឆាបឆេះចុងធូបទាំងពីរលាយឡំជាមួយផ្សែងពណ៌ប្រផេះក្រាស់ដែលចាប់ផ្ដើមភាយឡើងទៅលើអាកាសហ៊ានបានដោតធូបពីរសរសៃនោះចូលទៅក្នុងកូនថូជើងធូបរួចក៏ដើរចេញទៅក្រៅបាត់ដោយមិនខ្វល់ទាល់តែសោះថាខ្លួនទើបតែបានប្រព្រឹត្តកំហុសដ៏ធំមួយនៅក្នុងពិភពអរូបនៅក្នុងក្បួនតម្រាបុរាណការអុជធូបពីរសរសៃគឺជាការបើកទ្វារអញ្ជើញវិញ្ញាណខ្មោចសេពសោយទុក្ខឬប្រលឹងដែលទើបតែស្លាប់ថ្មីថ្មីឲ្យចូលមកក្នុងផ្ទះពាក់កណ្ដាលអាត្រាធានបានត្រឡប់មកដល់ផ្ទះវិញផ្ទះទាំងមូលត្រជាក់ស្រឹបខុសពីធម្មតាត្រជាក់រហូតដល់ថ្នាក់ដកដង្ហើមចេញមកមានផ្សែងតិចតិចហ៊ានមានអារម្មណ៍ថាមានអ្វីមួយប្លែកប៉ុន្តែគេគិតថាប្រហែលមកពីខ្យល់អាកាសយប់ជ្រៅគេក៏ដើរឡើងទៅលើផ្ទះបំរុងនឹងចូលគេងខណៈពេលដែលគេដើរកាត់មុខអាសនៈជំនាញផ្ទះភ្នែករបស់គេក៏ក្រឡេកទៅឃើញធូបពីរសរសៃដែលគេបានអុជកាលពីក្បាលព្រលប់អ្វីដែលធ្វើឲ្យធានស្រឡាំងកាំងនោះគឺធូបទាំងពីរសរសៃនោះបានឆេះអស់រលីងសល់ត្រឹមជើងប៉ុន្តែផ្សែងពណ៌ប្រផេះក្រាស់នៅតែហុយមកមិនឈប់ហាក់ដូចជាមានដើមធូបដែលមើលមិនឃើញកំពុងឆេះដុតកម្ដៅពីពេញបន្ទប់ក្លិនធូបមិនមែនជាក្លិនក្រអូបដូចមុនទៀតទេប៉ុន្តែវាជាក្លិនក្រអូបលាយឡំជាមួយក្លិនឆ្អាបអាសោចដូចជាក្លិនសាកសពដែលកំពុងរលួយភក់ភក់ស្រាប់តែសំឡេងទឹកស្រក់ចុះពីលើដំបូលផ្ទះមកចំកណ្ដាលវេរ៉ង់ដាហ៊ានងើបមុខទៅមើលទាំងបេះដូងលោតញាប់ញ័រនៅលើឈើជញ្ជាំងផ្ទះមានស្រមោលខ្មៅពីរធំធំកំពុងតែឈរញ័រទទ្រើកស្រមោលនោះមិនមែនជាស្រមោលរបស់គេទេព្រោះវាមានសន្តានវែងអន្លាយហើយក្បាលរបស់វាផ្អៀងទៅមកខាងខុសពីមនុស្សធម្មតាអុជធូបហៅយើងហេតុអ្វីមិនរៀបចំបាយទឹកឲ្យយើងស៊ីសំលេងស្រីលេចឡើងលោបលោបស្អកស្អកហាក់ដូចជាអណ្ដែតចេញមកពីក្នុងផ្សែងធូបដ៏ក្រាស់នោះធានភ័យស្លន់ស្លោបំរុងនឹងរត់ចេញទៅទ្វារមុខប៉ុន្តែជើងទាំងពីររបស់គេប្រែជាធ្ងន់ដូចថ្មមិនអាចកម្រើកបានសំបីតែមួយជំហានពន្លឺអំពូលភ្លើងនៅក្នុងផ្ទះចាប់ផ្ដើមព្រិចព្រិចរួចក៏រលត់ងងឹតឆឹងនៅក្នុងភាពងងឹតនោះធានមើលឃើញភ្នែកពីរគូពណ៌ក្រហមឆ្អៅដូចកងភ្លើងកំពុងតែសម្លឹងមកចំគេពីក្នុងជ្រុងងងឹតនៃបន្ទប់ផ្សែងធូបចាប់ផ្ដើមព័ទ្ធជុំវិញខ្លួនរបស់ធានធ្វើឲ្យគេថប់ដង្ហើមនិងមានអារម្មណ៍ថាកំពុងតែមានដៃដ៏ត្រជាក់ស្រឹបនិងស្គមស្គាំងដូចមេឈើងាប់មកចាប់ច្របាច់កញ្ចឹងករបស់គេពីខាងក្រោយធានព្យាយាមស្រែករកជំនួយប៉ុន្តែគ្មានសំឡេងអ្វីចេញពីបំពង់កឡើយគេទើបតែដឹងខ្លួនច្បាស់នៅពេលនេះថាលេខគូគឺជានិមិត្តរូបនៃសេចក្តីស្លាប់និងការបែកបាក់ហើយការអុជធូបពីរសរសៃរបស់គេកាលពីល្ងាចមិញនេះមិនមែនជាការបួងសួងសុំសេចក្តីសុខនោះទេប៉ុន្តែវាជាការចុះកិច្ចសន្យាហៅខ្មោចព្រាយឲ្យចូលមកចងកម្មពៀនៅក្នុងផ្ទះនេះដោយផ្ទាល់ដៃខ្យល់ត្រជាក់បក់មកមួយវុះចុងក្រោយនាំយកសំឡេងសើចកក្អឹកដ៏ព្រឺព្រួចរបស់ប្រលឹងទាំងពីរនោះបន្លឺឡើងពេញផ្ទះឈើចាស់រហូតតតែធានសន្លប់បាត់ស្មារតីទៅក្នុងភាពងងឹតសូន្យឆឹង